អព្រះបិតាយើងទាំងអស់គ្នាមកជុំគ្នាព្រះព្រះអង្គបានមានទូលថាយើងជុំគ្នាពីឯណាលើទូលនឹងគង់ជាមួយយើងទាំងអស់គ្នាសូមព្រះអង្គគង់ក្នុងចិត្តយើងគ្រប់គ្នាឲ្យបានយកពីបន្ទូលទ្រង់ឲ្យបានប្រព្រឹត្តតាមបន្ទូលទ្រង់ឲ្យបានចេះបរៀនគេដែលអត់ដឹងពីបន្ទូលទ្រង់សូមព្រះអង្គយកយើងទាំងអស់គ្នាជាអ្នកផ្សាយបន្ទូលទ្រង់I can't get judgment, you saw my hymn, get hot, you saw the amber can be tacked. Got to. But that, I want you to know, tacked. But one tie, any yay, I mean, got to hate, give me a name, Vichai. Vinichai.ពាក្យមែនទេតែខ្ញុំចង់និយាយគឺពាក្យវិនិច្ឆ័យទេមិនកោតទោសទេពីព្រោះពាក្យអកែនវាប្រើវាមាននៃច្រើនថាខ្មែរយើងថាខ្លះទៅបកប្រែស្មានតែនៃនេះពាក្យមែនទេនៃវិនិច្ឆ័យអូខេ so ដូចពីមុនខ្ញុំសូមទោសបើខ្ញុំនិយាយអីខុសឬពាក្យអត់ត្រូវអព្រះបន្ទូលត្រង់ថ្ងៃនេះនឹងចាក់យើងម្ដងទៀតហើយអូខេយើងយើងបានរៀនថាខ្លះខ្លះនៅបន្ទូលថាថាយើងកុំវិនិច្ឆ័យគេយើងកុំកោតទោសគេគឺបែបប៉ុន្តែយើងត្រូវតែចេះកែឆ្នៃគេយើងត្រូវតែកែឆ្នៃគេពេលយើងកែឆ្នៃកុំអោយយើងធ្លាក់ចូលបាបចូលកើតជាអ្នកវិនិច្ឆ័យគេពីប្រាប់បើយើងកែឆ្នៃគេរួចទៅយើងគេថាអូមួយនេះវាភ្លើមែនអានឹងឯងយើងចូលវិនិច្ឆ័យអូខេ so ព្រះចង់ឲ្យយើងចេះកែឆ្នៃគ្នាទៅវិញទៅមកកុំចូលល្បួងទៅដល់វិនិច្ឆ័យគេដោយផារ៉ាស៊ីធ្វើអ្វីត្រូវហើយប្រាក់មនុស្សត្រូវធ្វើអ្វីត្រូវប៉ុន្តែគិតវិនិច្ឆ័យគេគេថាគិតគ្រាន់បើជាងគេទាំងអស់អេអានឹងឯងដែរគិតខុសខ្លាំងណាស់ដូចមួយទៀតយើងច្រើនមនុស្សយើងទាំងអស់គ្នាបាននិយាយដើមគេទៅវិញទៅមកយើងថាអូខ្ញុំគិតនិយាយដូចរឿងហ្នឹងតាអត់ទេយើងនិយាយដើមគេហើយបើយើងនិយាយពីគេអាក្រក់យ៉ាងណាបើយើងនិយាយថាគេដូចនេះយកទៀតហោះមើលនាងនោះកូនក្ពក់ធ្វើធ្វើខ្លួនឯងឲ្យស្អាតតែមើលកូនសំៅហៀយើងវិនិច្ឆ័យគេហើយយើងនិយាយទៅណាគេផ្សេងយើងនិយាយដើមគេហើយបើយល់ល្អយើងជួយនាងនឹងទៅជួយកូននឹងទៅយើងធ្វើបានតែអានឹងឯងដែលយើងជួយគ្នាយើងគេប្រាប់នាងក៏បានពីប្រហែលនាងមិនឃើញយើងប្រាប់នាងថាអូកូនហើយគេសប្បាយប្រហែលក្រុមហ្នឹងនេះនាងជួយឬអ៊ីជួយអូនជួយអានឹងឯងដែលយើងចេះកែឆ្នៃខុសគ្នាโอเคហើយយើងអានចុះកាឡាទី6ខ1សូមអ្នកដែលបានបើកមុនអានដូចអតីតមុនអោបងប្អូនអើយបើបានកិនឃើញមនុស្សណាធ្វើខុសអ្វីនោះអ្នករាល់គ្នាដែលដើរដោយព្រះវិញ្ញាណចូលតម្រង់អ្នកនោះដោយចិត្តសុភាព
ព្រមទាំងប្រយ័ត្នខ្លួនឯងផងក្រែងត្រូវសេចក្តីល្បួងដែរហ្នឹងឯងដែលខ្ញុំទៅនិយាយកុំថាឲ្យយើងឃើញគេធ្វើអីខុសយើងថាអូខ្ញុំអត់និយាយយើងនៅតែខុសដែរព្រះឲ្យមានបន្ទូលថាយើងត្រូវទៅជួយគ្នាទៅវិញទៅមកបើយើងឃើញអ្នកណាគេធ្វើខុសយើងនិយាយឲ្យទន់ភ្លន់ឲ្យល្អកុំនិយាយហើយខ្លើយជឿព្រះមិនឆ្នាំហើយនៅតែធ្វើយ៉ាងទៀតអត់ទេយើងទាំងអស់គ្នាមានសាច់ឈាមយើងខខធ្វើបាក់ដដែលយើងត្រូវឲ្យគេទូនទឿនយើងដាស់ទឿនយើងអូខេហើយពេលយើងដាស់ទឿនត្រូវតែធ្វើឲ្យទូនភ្លួនបើយើងធ្វើខ្លាំងព្រះថាទេពីព្រោះអ្នកណាគេបើខ្ញុំសួរមើលបើអពុកបើយើងធ្វើអីខុសអីធ្វើអីខុសហើយតែកាយយើងថាអ្នកឯងធ្វើអីខុសហើយឥឡូវនេះខ្ញុំតាក់គម្រន់អ្នកឯងពីព្រោះអ្នកឯងខ្លើណាស់ធ្វើអីខុសឬយើងចូលចិត្តបើតែកាយថានាងធ្វើការល្អតែតែនាងខុសខាងនេះយើងជ្រើសយកមួយណាយើងជ្រើសយកអាទី2អញ្ចឹងយើងត្រូវតែធ្វើចិត្តដូចជាមួយគ្នាដែរយើងត្រូវតែធ្វើភាពទន់ភ្លន់ហើយទៅវគ្គទី2កាឡាទី6វគ្គទី2ចូលយកអាសាគ្នាទៅវិញទៅមកយ៉ាងនោះទៅបានសម្រេចតាមក្រឹត្យវិន័យនៃព្រះគ្រីស្ទអានេះដូចជាខ្ញុំនិយាយដូចថា explanation so okay ពេលកន្លែងហ្នឹងខ្ញុំចង់ឲ្យបើកទៅ Matthew 18ខ15ដែលយើងអានអតីតមុនអ្នកណាដែលបើកមុនសូមអាន Matthew 18ខ15ទៅ17អរគុណអ៊ំម៉ាអាតម៉ាម៉ាមិនសូវបកែបងអត់បកែតែព្រះបានថាអ្នកអត់បកែព្រះជួយច្រើនជាងបើចង់លឺអូអត់ចេះចូលទៅធ្វើបាបធ្វើបាបនោះអ្នកនឹងឲ្យទៅបន្ទោសឲ្យបន្ទាប់បន្ទោសធ្វើបន្ទោសគាត់ក្នុងកាលដែលមានតែអ្នកហើយនឹងគាត់បើគាត់ស្ដាប់អ្នកនោះអ្នកនឹងបានអីបងឬប្អូននោះមកវិញតែដល់ដល់អញ្ចឹងអត់ចឹងអាឡាមើលបន្តតែបើគាត់មិនព្រមស្ដាប់ទេនោះត្រូវយកមនុស្សម្នាក់ឬពីរនាក់ទៅជាមួយដើម្បីនឹងបញ្ជាក់គ្រប់ទាមទារដោយសារថ្មបន្ទាន់ពីរឬបីនាក់បើគាត់មិនព្រមស្ដាប់ទៀតយ៉ាងនោះទេនោះត្រូវតែកាត់ដល់ពួកជំនុំហើយបើមិនព្រមស្ដាប់ពួកជំនុំទៀតនោះត្រូវតែរាប់គាត់ទុកជាមនុស្សក្រៅសា
ឬជាអ្នកយកពន្ធវិញអូខេអានេះខ្ញុំអានពីអតីតមកខ្ញុំគ្រាន់ចង់និយាយតិចដោយសាសយើងសាសខ្មែរឬគ្រាន់តែយើងខ្លួនឯងអត់ចូលចិត្តអឺពេលមានរឿងជាមួយគ្នាសុខចិត្តអត់និយាយថាទៅនិយាយដើមត្រូវទេយើងទាំងអស់គ្នាពីព្រោះយើងមកហ៊ាននិយាយជាមួយគ្នាឬយើងមានតើគ្នាយើងគិតថាបើខ្ញុំនិយាយជាមួយនេះនោះខ្ញុំនឹងប្រឆាំងគ្នាហើយឥឡូវនេះខ្ញុំសុខចិត្តនិយាយដើមខ្ញុំទៅប្រាប់ប្តីខ្ញុំខ្ញុំទៅប្រាប់ម្ដាយខ្ញុំខ្ញុំទៅប្រាប់អូនខ្ញុំវិញអ្នកនេះខូចណាស់ធ្វើអញ្ចេះចំពោះខ្ញុំយើងទាំងអស់គ្នាបានធ្វើខ្ញុំក៏បានធ្វើខ្ញុំនិយាយតាមពីអ្នកអឺពីតកែខ្ញុំទៅតែខ្ញុំរាដល់ខ្ញុំបាននិយាយតកែខ្ញុំធ្វើចិត្តដាក់ខ្ញុំដាក់ទោសខ្ញុំខ្ញុំមិនខ្ញុំទេកែខ្ញុំខូចណាស់យើងទាំងអស់គ្នាបាននិយាយតាមពីគេព្រះប្រាប់ថាពួកជំនុំយើងបើយើងមានអ្វីយើងជួបគ្នាជាមួយអ្នកណាយើងត្រូវតែចេះស្រះស្រាលអស្រាលដោះស្រាលដោះស្រាលជាមួយគ្នាបើយើងនិយាយជាមួយអ្នកនោះយើងដឹងថាយើងនឹងកំហឹងវាខ្លាំងពេកយើងធ្វើមកយើងយកអ្នកផ្សេងមកជួយប៉ុន្តែយើងមិនយកអ្នកដែលនៅខាងយើងទេណាយើងយកអ្នកដែលកដាលមកជួយឲ្យយើងអាចនិយាយជាមួយគ្នាអ្នកណាដែលយើងទុកចិត្តដែលដឹងថាអ្នកនោះនឹងជួយស្រះស្រាលដោះស្រាលជាមួយគ្នាអឺពីប្រុសព្រះបានថាបើយើងឲ្យអ្នកនឹងធ្វើបាបហើយបន្តបាបហើយខឹងគ្នាចងគ្នាយើងទាំងពីរខុសហើយប៉ុន្តែបើយើងយកទាំងអស់គ្នាមកនិយាយមកដោះស្រាយជាមួយគ្នាអានឹងឯងដែលព្រះស្រឡាញ់អាពីចិត្តទ្រង់អានឹងឯងដែលព្រះបានថាមានពោខ្លះខ្លះយើងកត់ថាបើយើងធ្វើចឹងហើយថាអ្នកនឹងនៅតែមិនស្ដាប់ព្រះហើយអ្នកនឹងជាអ្នកក្រៅយើងកែតមើលបើពួកចំណុំមកជាមួយគ្នាហើយថាយើងខុសឲ្យយើងកែតហើយយើងខុសមែនដែរបើគេទាំងអស់គ្នាថាយើងខុសកុំកែតថាខ្ញុំត្រូវរហូតពីប្រពៃយើងកែតថាខ្ញុំត្រូវរហូតនឹងឯងចូលចិត្តប៉ោងយើងកែតថាយើងល្អជាងគេយើងមានឆាយគេថាគេក្រៅយើងអូខេខ្លះខ្លះយើងថាមានពួកចំណុំឯងនៅគ្រួសារយើងអានេះខ្ញុំយកអតិថិជនមួយទៀតយើងគិតថាខ្ញុំជាម្ដាយខ្ញុំមានពិសីលើកូនខ្ញុំពីព្រោះកូនអំណាចលើកូនខ្ញុំកូនខ្ញុំត្រូវតែស្ដាប់ខ្ញុំពីព្រោះខ្ញុំត្រូវរហូតពីព្រោះខ្ញុំចាស់ជាខ្ញុំមានចំណេះជាកូនខ្ញុំអូខេតើមកទីខ្ញុំនឹងប្រាប់អតិថិជនរបស់ខ្ញុំពីព្រោះយើងកែចាញ់វាខុសហើយបើយើងកែថាយើងត្រូវជាងកូនយើងពេលខ្លះខ្លះយើងច្រើនដល់ប្រកែកជាងកូនយើងមែនតែកូនយើងខ្លះខ្លះមានបន្ទូលពីព្រះមកពីព្រោះមានព្រះកពីបានថាចេញពីមាត់កូនណាបន្ទូលនឹងចេញកុំឲ្យយើងកែថាពីព្រោះគេខ្មែងគេអត់ដឹងខ្លះខ្លះព្រះប្រាកុំខ្មែងយើងមកប្រាប់យើងខ្លះខ្លះយើងគិតថានេះសាសខ្មែរសាសច្រើនគិតថាបើយើងមនុស្សល្អយើងបានអ្វីល្អបើយើងមនុស្សអាក្រក់យើងបានប្រទេសអាក្រក់ត្រូវទេបន្ទុកអាក្រក់បន្ទុកអាក្រក់បើយើងធ្វើបាប
បើយើងមនុស្សគ្រីស្ទានមនុស្សជាព្រះយើងធ្វើបាបយើងនឹងបានបន្ទុកបន្ទុកខ្លះខ្លះទឹកនេះខ្លះខ្លះអត់ទេពីព្រោះយើងយករឿងអ្នកជោគនៅព្រះគម្ពីរយកយកបើបានធ្វើអីខុសទេប៉ុន្តែប្រទេសអាក្រក់បន្ទុកអាក្រក់មកធ្លាក់លើប្រសាគិតកូនគិតងើបប្រពន្ធគិតជេរគិតពុំមកថាអ្នកឯងធ្វើអីខុសធំដល់ហ្នឹងឯងថាបានធ្លាក់ខ្លួនពីអ្នកមានទៅដល់អ្នកក្រចឹងអត់មានអ្វីសោះតែណៃអ្នកយកអត់បានធ្វើទេអ្នកយកអត់បានធ្វើទេខ្លះខ្លះមនុស្សថាមិនថាឯងបើហៅធ្វើអីខុសធំហើយថាបានធ្លាក់កាត់មហារីមហារីមាន stage so nice stage bay អាខ្លាំងជាងគេ stage 4មិនថាឯងបើហៅធ្វើអីខុសធំហើយនឹងអត់ក៏មានពិតដែរពីព្រោះព្រះបន្ទូលមានថាភ្លៀងធ្លាក់មកលើមនុស្សល្អហើយមនុស្សអាក្រក់បន្តែធ្លាក់លើមនុស្សល្អមនុស្សអាក្រក់ថាខ្លះយ៉ាងដឹងមូលហេតុទេបន្តែព្រះបាននិយាយជាមួយខ្ញុំថាទោះបីមិនថាឯងបានមហារីអង្គទ្រង់នឹងគង់ជាមួយខ្ញុំហើយខ្ញុំថាប៉ុណ្ណឹងខ្ញុំល្មមហើយដោយស្ដេចដាវីតថាអរអ្វីធ្លាក់មកយើងខ្ញុំអីចាស់កុំអោយដកវិញ្ញាណទ្រង់ពីខ្ញុំបើយើងរត់រោវិញ្ញាណទ្រង់យើងរត់រោទ្រង់អ្វីបន្ទះបន្ទុកធ្លាក់មកជីវិតយើងយើងអត់ភ័យឯងយើងដឹងថាព្រះនឹងជួយយើងចេញបើយើងកិត្តមើលបើយើងជាម្ដាយឪពុកល្អបើកូនយើងធ្លាក់ពីចដៅធ្លាក់ពីណាហើយឈឺអត់ឈាមចេញមកអាកូនយើងហៅម៉ាក់ប៉ាជួយខ្ញុំផងជួយខ្ញុំផងយើងនិយាយទៅកូនហ្នឹងមិនហើយភ្លើហើយតឡើងចដាហើយប្រាក់ខាងកំឡើងចដាហើយនៅតឡើងចដាយើងនិយាយចឹងហ៎បើយើងឃើញកូនឈាមបាក់ជើងហើយយើងនិយាយមិនណូរត់ទៅជួយព្រះអង្គក៏ដូចគ្នាព្រះអង្គមិនមែនថាហើយភ្លើណូព្រះអង្គមកជួយយើងត្រូវតែធ្វើដូចគ្នាពេលយើងឃើញអ្នកចិត្តខាងយើងអ្នកពួកគ្រីស្ទានភ្លេចដៅកុំហៅគេអ្នកភើយើងទៅជួយខ្ញុំឮច្រើនដងហើយហើយខ្ញុំឃើញច្រើនដងហើយថាអានេះអាសាកែងច្រើនជាងគេតែបងប្អូនគ្នានៅជាមួយគ្នាកើតអីស្អប់គ្នាខឹងគ្នាណាហើយដល់ពេលអត់ចេះជួយគ្នាអត់ស្ដាប់ពីបន្ទូលទេបើយើងចេះជួយគ្នាបើយើងមានជួយគ្នាក្នុងវិហារខាងជាអ្នកក្រៅអ្នកក្រៅឃើញមកជឿព្រះថាអីមកគេឈ្លោះតែគ្នាតែពីតែគ្នាតែតែទីថ្ងៃនៅឈ្លោះគ្នាខ្ញុំមកជឿព្រះថាអីយើងនៅខាងក្រៅដូចគ្នាយើងត្រូវចេះបង្ហាញគេថាទោះបីយើងឈ្លោះគ្នាយើងអាចនិយាយជាមួយគ្នាហើយដោះស្រាយជាមួយគ្នាព្រះបន្ទូលប្រាប់យើងឲ្យដោះស្រាយឲ្យយើងចងគ្នាទៅវិញទៅមកឥឡូវនេះកាឡាទី6ខ3សូមអ្នកដែលបានមកអានគិតបើអ្នកណាមិនស្មានគិតស្មានខ្លួនជាអវ័យអវ័យ
តែមិនជាអ្វីសោះអ្នកនោះឈ្មោះថាបញ្ឆោតខ្លួនឯងហើយអាមែនអរគុណអ៊ំព្រះឃើញចិត្តអ៊ំទោះបីធ្វើបានបែរតែបីអ៊ំអានធ្វើឲ្យចិត្តខ្ញុំអំណរណាស់ពីព្រោះអ៊ំលឿនជាងគេអ៊ំលឿនជាងគេអស់មកលឿនជាងគេអូខេឥឡូវនេះយើងកាត់ថាខតនេះកាត់ថាអូខ្ញុំមានឋានៈនេះខ្ញុំល្អជាងនេះខ្ញុំយកទីហត់ដាវីតយើងដឹងហើយស្ដេចដាវីតដាវីតស្អីប្រាក់ដាវីតស្ដេចដាវីតគាត់មានអំណាចលើគេទាំងអស់គាត់មានគាត់ធ្វើអីក៏បានគាត់មានប្រពន្ធហើយប៉ុន្តែគាត់ឃើញនាងមួយគាត់ស្រឡាញ់គាត់ចង់ចិត្តហើយគាត់មកយកនាងហ្នឹងប៉ុន្តែនាងហ្នឹងមានប្តីមុនហើយប្តីរួចហើយប្តីរួចហើយប៉ុន្តែគាត់ស្ដាច់ថាអ្វីទាំងអស់ផាត់ខ្ញុំគាត់មានចិត្តថាខ្ញុំល្អជាងគេខ្ញុំធ្វើអីក៏បានហើយទៅNathan prophet Nathan Nathan prophet how say prophet Haranathan មកហើយនិយាយជាមួយ David ថាមានរឿងមួយអ្នកដែលមានជា100ហើយទៅមានអ្នកមួយទៀតមានជា6អ្នកដែលមានជា100ថាអូថ្ងៃនេះខ្ញុំឃ្លានណាស់ខ្ញុំចង់ញ៉ាំសាច់ជាមអូអ្នកនោះមានជាយកអ្នកដែលមាន6យកមកសម្រាប់ជាហើយតោះពេលដាវីតឮចឹងថាអូត្រូវតែដាក់កំហុសអ្នកហ្នឹងខូចណាស់អ្នកដែលមានច្រើនមកយកអ្នកដែលមាន6ព្រោះតោះរ៉ានេថានប្រាប់ស្ដេចឯងនឹងឯងណាថានអត់បានខ្លាចយើងអ្នកណាគេទេយើងកំពស់យ៉ាងណាណាថានអត់ខ្លាចអីពីព្រោះហេតុអីណាថានមានព្រះគង់ជាមួយណាថានមានព្រះគម្ពីរពេទ្យហើយនិយាយជាមួយគេបើយើងព្រះមានព្រះគង់ជាមួយហើយយើងមានព្រះគម្ពីរពេទ្យទោះបីស្ដេចណាយើងអាចនិយាយទៅរកបានទោះបីប៉ាខ្ញុំមកគិតធ្វើខុសអ្នកទាំងអស់គ្នាអាចនិយាយជាមួយគិតបើយាយយើងធ្វើខុសយើងអាចនិយាយជាមួយយាយយើងដែរខ្ញុំដឹងថាយើងទាំងអស់គ្នាថានឹងជាម៉ាក់យើងជាយាយយើងយើងត្រូវតែគោរពត្រូវយើងទៅត្រូវគោរពឥឡូវនេះខ្ញុំទៅបកកន្លែងគោរពបានទៅ Exodus 20:12And then, what do you think my Exodus? Nikamana. Mapei, caught a bee. Mapei, caught a bee. Me, I'm money.ចូលឲ្យគោរពប្រតិបត្តិដល់ពុកម្ដាយដើម្បីឲ្យបានអាយុវែងនៅក្នុងស្រុកតែព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់ប្រទានឲ្យព្រះគម្ពីរខ្មែរបំបកប្រែថាចូលគោរពពេលគោរពមានន័យថាយើងត្រូវធ្វើតាមប៉ុន្តែមានន័យមួយទៀតចូលគោរពមានន័យថាយើងត្រូវទៅចេះយកទៅធ្វើអាកេងអបានមានន័យថាកន្លែងថាគោរពត្រូវទៅធ្វើតាមអ្វីទាំងអស់ទេពាក្យគម្ពីរហ៊ីប្រ៊ូក៏មានន័យថាត្រូវធ្វើតាមទាំងអស់ទេមានន័យថាត្រូវតែចេះយកទៅធ្វើឪពុកម្ដាយយើងមានន័យថាវិញយើងធ្វើកុំឲ្យឪពុកម្ដាយយើងយកទៅធ្វើឪពុកម្ដាយយើងមកធ្លាក់ពីព្រោះយើងឲ្យយើងចេះយកវាទៅធ្វើចំពោះឪពុកម្ដាយយើង
មិនមែនគោរពបើឪពុកម្ដាយយើងប្រាប់ថាទៅលួចអីយើងទៅលួចមែនចាស់ទេព្រោះមិនមានន័យយើងទេមានន័យថាឲ្យយើងចេះយល់ទៅធ្វើឪពុកម្ដាយយើងបើឪពុកម្ដាយយើងធ្វើអីខុសយើងអត់ត្រូវធ្វើតាមទេតែនឹងឯងដែរខ្លះខ្លះយើងបានអត់បើយើងអត់អានហ៊ីប្រូយើងអត់ដឹងឯងពីព្រោះខ្មែរខ្លះខ្លះបកប្រែវាពីណៃតែនឹងឯងនៃដែលព្រះចង់មកអំណងឲ្យយើងដឹងពីព្រោះមនុស្សខ្លះថាមិនថាឯងហ៊ាននិយាយចិត្តដាក់បដាយខ្លួនឯងចឹងឯងខ្ញុំនឹងបដាយខ្ញុំហ្នឹងខ្ញុំនិយាយទៅវិញទៅមកខ្លាំងណាខ្សោយក៏ដល់អ្វីបើខ្ញុំឃើញតែគេខកខើខំខ្ញុំនិយាយម៉ាំងម៉ាំងម៉ាំងគេឃើញខ្ញុំធ្វើខុសគេនិយាយម៉ាំងម៉ាំងវិញបន្តែខ្ញុំនឹងកើតស្រឡាញ់គ្នាហើយចិត្តគ្នាណាពីព្រោះចេះអត់ធ្មត់គ្នាហើយនិយាយជាមួយគ្នាឲ្យយល់ហេតុអីបើយើងអត់ចេះនិយាយជាមួយគ្នាឲ្យយល់ហេតុអីយើងខឹងគ្នារហូតហើយយើងខឹងគ្នារហូតខ្ញុំយកអតិថិជនកូនខ្ញុំថ្ងៃមួយប្តីខ្ញុំពេលទៅធ្វើគ្រូពវៀលពួកខ្ញុំត្រូវទៅជួបមនុស្សដែលទៅវិហារទៅកន្លែងបឹងជិះកនូហើយប្តីខ្ញុំថាអូយើងមិនបាក់បលានេះទៅម៉ោង10ចឹងយើងបលាទៅពីកន្លែងខ្ញុំ1ម៉ោងទៅដល់ថាច្បាស់ហើយគាត់ថាយ៉ាមកម៉ាំទៀតនៅទីលេងធ្វើអីទៅបលាបលានទៅបានតែ10មិនិតទេគេខំមកគ្រូកាមីឲ្យនៅណាពួកខ្ញុំនៅចាំខ្ញុំថាបងឯងទៀតហើយគិតពាក្យលេងអីយឺគិតយឺតរលដងហើយគេអត់រងស្ដាប់ខ្ញុំនិយាយថាយើងទៅគិតថាទេយើងត្រូវទៅឯងគិតយឺតម្ដងទៀតហើយខ្ញុំខឹងណាស់ខ្ញុំខឹងណាស់ខ្ញុំអត់សូវនិយាយជាមួយគាត់ឯងខ្ញុំខឹងណាស់ខ្ញុំណាស់ដល់ទៅខ្ញុំឃើញមនុស្សគេថាបលាគេថាពួកខ្ញុំចាំនឹងមួយម៉ោងហើយហេតុអីហើយថាជប់ខ្ញុំយូរទៅច្របច្នោតឡានសិនខ្ញុំយកឡានទៅចតទៅខ្ញុំថាខ្ញុំមិនចេញទេបងខ្ញុំឃើញតែឯងណាខ្ញុំមិនចេញពីឡាននេះទេគេថាយើងឥឡូវនេះយឺតទៅណីហើយហើយអូនប្រុសចេញខ្ញុំមិនប្រុសចេញទេបងឯងនេះឯងក្បាលខូចធ្វើឲ្យខ្ញុំអត់មុខចំពោះគេចង់អង្គុយនេះឯងខ្ញុំខំជួយគាត់មិនថាទេឥឡូវនេះអ្នកធ្វើចឹងដាក់ខ្ញុំធ្វើថែមណាខ្ញុំធ្វើអីអីអាប់មកថែមជាមួយខ្ញុំពីព្រោះខ្ញុំខឹងឯងណាពេលទៅកូនស្រីខ្ញុំថាញញថាប៉ាហើយតើវាមកមានចរិតចឹងខ្ញុំអូ my gosh កូនខ្ញុំមកដាក់ខ្ញុំចឹងខ្ញុំថាខ្ញុំល្អខ្ញុំមនុស្សល្អខ្ញុំត្រូវប៉ែលោកនេះមើលកូនក្មេងទូជាប្រាប់ខ្ញុំថាខ្ញុំភ្លើហ៎ខ្ញុំលឺចាស់អូសុំទៅព្រះចេញលឺភ្លើកូនក្មេងអាចបរៀនយ៉ាងដែរហេឥឡូវនេះបាក់ទៅកាឡាទី6ខ4ឲ្យប្រាប់គ្នាម្ដងកាលដែលធ្វើរៀងរៀងខ្លួននោះនឹងមានសេចក្តីអំណួតចំពោះតែខ្លួនឯងមិនមែនចំពោះអ្នកណាទៀតទេខ្លះខ្លះយើងមើលទៅម្នាក់ផ្សេងនិយាយថាអូគេប្រកែកណាមើលទាំងអស់គ្នាមើលកូនស្រីមួយនោះឆ្លាតណាស់
ហើយយើងមើលទៅកូនខ្លួនឯងកូនខ្លួនឯងអត់បានរៀងល្អទេថាកូនឯងមើលមើលកូនមួយនោះបកែណាមិនកូនឯងមិនបកែដល់គេមិនខំរៀនដល់គេលេងតែគេកូនប្រុសខ្ញុំចឹងលេងតែគេហើយក្បាលខូចអត់រៀនអត់រៀនហើយអីកូនឯងមិនដូចកូនគេចុះណាទីមួយនៅថ្នាក់កូនខ្ញុំនិយាយជាមួយកូនប្រុសខ្ញុំនៅណាទីមួយកូនខ្ញុំថាអូមួយនោះពួកម៉ាក់ខ្ញុំឈ្មោះអ៊ីតែនថាអូអ៊ីតែនមិនហើយមិនបកែដល់អ៊ីតែនខ្ញុំអត់បកែនិយាយចឹងដែរអូអូខេឥឡូវខ្ញុំសួរវាវិញហើយដល់ពេលមកកូនអត់បកែវាថាមិនដឹងទៅប្រហែលបានខួរពី my owner ពេលយើងថាយើកូនឯងត្រូវបកែដូចគេអានេះក៏ខុសដែរព្រះអត់ចង់ឲ្យយើងថាយើងត្រូវទៅដូចគេទេព្រះចង់ឲ្យយើងឃើញកូននឹងវាល្អខាងណាវាខ្សោយខាងណាហើយយើងជួយវាទៅវិញឪពុកម្ដាយល្អនឹងថាធ្វើដោយកូននោះបកែណាអត់ទេយើងថាកូនឯងបកែខាងនេះឪពុកម្ដាយអរណាស់ពេលខាងនេះយើងខ្សោយមកម៉ែជួយកូនប្រុសខ្ញុំខ្សោយខាងអានអានអសរវាប្រាប់ខ្ញុំថ្ងៃមួយថាម៉ែខ្ញុំអានអសរបានលេខ400ថាអូកូនឯងបកែបាន400បកែគេថាអឺល្អដែរណាពេលទៅខ្ញុំថាបកែនេះបើយើងមើលទៅវាចោះអ្នកកែជាងគេបានប្រហែល1000ចឹងកូនឯងក្រោយគេអត់ទេម៉ាក់អីខ្ញុំមានក្រោយគេមានម្នាក់ទៀតក្រោយជាងខ្ញុំមាន300អូយើងថាអូមួយបន្តែខ្ញុំអត់ខឹងទេថាអូខេកូនកូនឯងអត់កែខឹងអានឥឡូវនេះយើងនឹងអានជាមួយគ្នាទៅពីរនាក់រឿងងាកពេលចំណាំខ្ញុំអានជាមួយកូនខ្ញុំបរៀនឲ្យវាខំអានវាពីលេខ400ទៅលេខ800បើយើងជួយបើយើងបរៀនឲ្យជួយល្អជាងយើងថាអ្នកនេះប្រកែកខំធ្វើដូចអ្នកមួយអត់ជួយកាតេបើយើងចេះនិយាយចឹងយើងត្រូវជួយកូនខ្លះៗកូនយើងក៏និយាយដោយអត់ទេវាចូលចិត្តលេងគេវាទូជាងគេពេលវាចូលចិត្តលេងគេហើយថាម៉ែហេតុអីមានខ្ញុំប្រកែកជាខ្ញុំថាកូនឯងនេះតើមកធៀបនោះងារធ្វើអីកូនឯងអ្នកយល់ទេថាមាននឹងប្រហែលលេងពីទួយដែរបានល្អជាងកូនឯងហើយចិត្តតែខឹងដូចយើងទាំងអស់គ្នាយើងមកនេះហេតុអីបានព្រះបានប្រទានពោឲ្យបុរមចេះលេងភ្លេងចេះនិយាយពីព្រះកម្ពីខ្ញុំអត់ហ៊ានដាក់ទិសឋានផងហេតុអីកូនព្រះជាមួយគេគូរងប្រហែលពីមុនអត់ហ៊ានបើកមិនទេយើងត្រូវតែចេះដើរខ្លួនឯងកុំប្រៀបធៀបយើងខ្លួនឯងថាហេតុអីបានអ្នកនោះប្រកែកជាងខ្ញុំប្រហែលអ្នកនោះខំរៀនសូត្រយើងត្រូវតែខំរៀនសូត្រមុនកុំអោយអត់កុំអោយខ្សោយចិត្តកុំអោយគិតថាព្រះមិនបានអោយខ្ញុំទៅបន្ទីហ្នឹងឯងថាខ្ញុំមិនទៅកន្លែងហ្នឹងគឺនិយាយចឹងយើងទាំងអស់គ្នាដូចខ្ញុំមិនចេះនិយាយខ្មែរទេខ្ញុំមិនមកចង់និយាយខ្មែរចំពោះអ្នកទេពីព្រោះខ្មែរខ្ញុំកត់តែតបតចេះតែនិយាយមិននៅខ្លះខ្លះពីអីប៉ុន្តែប្រថាអីទេចេះតែខំខ្ញុំមកនិយាយខ្មែរទៅមក YouTube ហើយខ្ញុំនិយាយខ្មែរបងខ្ញុំក៏សួរខ្ញុំដែរមិនថានិយាយខ្មែរជាមួយណាគេថាទេតែខ្ញុំមកពុកនិយាយតែអង់គ្លេសពេលមកខ្ញុំខលខ្ញុំខ្លះខ្លះគេទៅតែអង់គ្លេសខ្ញុំប្រាប់តែនិយាយខ្មែរក៏ទៅតែអង់គ្លេសដែរព្រះបានទៀនពោឲ្យខ្ញុំនិយាយខ្មែរកុំកាត់ថាពីព្រោះយើងអាចចេះធ្វើបានយ៉ាងខ្លួនបានយើងត្រូវតែខំខំខាងនេះ
ូខេឥឡូវនេះកាលទី6ខ5សូមអានបាត់គ្រប់គ្នាត្រូវទៅទួលបន្ទុកជារបស់ផងខ្លួនពីមុនពេលខ្ញុំអាននេះអូយល់ហើយបន្តែខ្ញុំបានថាតើនេះខ្លាំងណាស់មានន័យខ្លាំងណាស់យើងត្រូវទៅទួលបន្ទុកខ្លួនឯងពីព្រះយើងអ្នកសិលខ្លួនឯងព្រះបានបង្កើតអានពីមុនអាដាមនិងអេវ៉ាពេលអេវ៉ាញ៉ាំផ្លែឈើនាងឲ្យទៅអាដាមញ៉ាំព្រះសួរអាដាមថាអីអេវ៉ានាងនោះនាងដែលព្រះបានមកឲ្យខ្ញុំធ្វើឲ្យខ្ញុំធ្លាក់បាក់មិនមែនថាប្រពន្ធទេនាងនោះដែលព្រះឲ្យខ្ញុំមិនមែនខ្ញុំទេពីព្រោះព្រះអង្គឲ្យនាងនោះថាឲ្យខ្ញុំធ្លាក់បាក់យើងទាំងអស់គ្នាពេលធ្វើអីខុសយ៉ាទេហ៎មកខ្ញុំទៅហើយសុំតោះមកអើយដល់ផ្ទះអត់បាយណាដល់ផ្ទះអត់បាយយ៉ាងនេះអាយទៅវិញមកខ្ញុំទៅផ្សារជាមួយប៉ាធ្វើម៉េចទៅប៉ាខាងព្រះថាកុំទិញអីច្រើនពេកទៅនឹងហ៊ានប្រាប់អញថាកុំទិញនេះធ្វើអញខឹងណាស់មកដល់ផ្ទះខ្ញុំឃើញគេស្លន់នោះឡាមើលមិនកើតហើយប៉ាមិនថាមកឈឺទៅហើយថាឈឺអីក៏ខំចាំព្រះអរុយឈឺទៅដែរថាអូអូខេមកផឹកទឹកឡើងវិញគឺឡើងទៅផ្ទះហើយគេស្លន់មេណាមកស្លន់មេណាពេលមិនដែរខ្ញុំកាច់ជំងឺបើខឹងធ្វើឲ្យកម្លាំងគិតអស់លលីធ្វើឲ្យដៃដងគិតដើរអត់ត្រឹមត្រូវព្រះប្រាប់ម្ដាយខ្ញុំហើយបើកូនឯងខឹងកូនឯងនឹងឈឺកូនឲ្យខឹងឈឺហើយបើដេកខ្លះយើងខឹងដេកយើងខឹងពេកឬប្រពន្ធខឹងពេកយើងកណិតដេកមិនកើតព្រឹកឡើងឈឺខ្ញុំចឹងដែរខ្ញុំខឹងព្រៃខ្ញុំខ្លាំងណាស់ពីព្រោះគិតមិនព្រមដេកគិតមិនព្រមដេកម៉ោងត្រឹមត្រូវខ្ញុំដេកម៉ោង10អីម៉ោង2ម៉ោង3គិតនោមទៅដេកម្ដងនោះម៉ោងខ្ញុំងើបម៉ោង2ឬម៉ោង3ខ្ញុំឃើញគេខ្ញុំតូចនិយាយគិតខ្ញុំស្រែកអាគិតខ្ញុំទៅដោដេកវិញដេកមិនលក់ម៉ោង6ព្រោះតែងើបទៅធ្វើការខ្ញុំបានដេកតែ2ម៉ោងហើយថ្ងៃនេះខ្ញុំធ្វើការព្រោះ12ម៉ោងខ្ញុំធ្វើការកើតឈឺក្បាលចឹងហើយព្រះបាននិយាយដាក់ខ្ញុំខ្ញុំថាព្រះខ្ញុំខឹងណាស់ដែលខ្ញុំធ្វើឲ្យខ្ញុំដេកឯបានព្រះថាអានឹងរឿងខ្លួនឯងដោយព្រះគម្ពីរនេះបាននិយាយថានឹងយើងធ្វើខ្លួនឯងតើយើងទៅខឹងគេទៅអីបើគេមិនដេកគេឈឺខ្លួនឯងតើយើងទៅខឹងគេទៅអីដោយម៉ាក់ខ្ញុំប៉ាខ្ញុំម៉ាក់ខ្ញុំទៅខឹងប៉ាខ្ញុំទៅអីបើគេគ្រាន់និយាយតែប៉ុណ្្នឹងម៉ាក់ខ្ញុំទៅខឹងទៅអីឲ្យចិត្តឈឺទៅសំដោះថាថាជាងឯងបើកូនយើងអត់ស្ដាប់បង្គាប់យើងឲ្យវាឈឺទៅកូនស្រីខ្ញុំប្រាប់កូនឯងកុំលោភវិជ្ជាដាល5កម្ម
លោកពីទីអីទេឡើងលើទៅប្រាំកុំលោកវាសាក់ខ្ញុំវាឡើងទៅប្រាំកាន់វាហៅម៉ាក់ម៉ាក់មើលខ្ញុំខ្ញុំនៅលើខ្ញុំមកមើលអីវាលោកប៉ាំងពូជើងដើមរួយខ្ញុំមកយកទៅទីពេលខ្ញុំមើលវាខ្ញុំថាមូលើចេញកាត់មូកាបេដាកៅរេម៉ាក់ហើយវាយំថាកូនឯងឥឡូវនេះលោទៀតទេអត់ទេម៉ាក់ចឹងលួចហើយខ្ញុំដាស់ចេញខ្ញុំឲ្យកូនខ្ញុំឈឺឲ្យវាចំណាំខ្លះខ្លះយើងប្រោឲ្យយើងអ្នកដែលយើងស្រឡាញ់ឲ្យឈឺឲ្យគេឲ្យគេចំណាំបើយើងឲ្យគេឈឺគេប្រហែលគេអត់ចំណាំទេអត់ចាំតែមិនអត់ចាំទេថាខ្ញុំនិយាយទៅប៉ះអត់អីប៉ះម៉ាក់គេត្រូវការទៅពេលទីទៀតគេញ៉ែទីឋានទៅព្រះគេនឹងឡើងវិញហ្នឹងកុំភ័យប៉ះប៉ះប៉ះខ្លាចគេប្របាក់យកទៅបន្ទីពេកតែថាអត់អីទេទុកចិត្តព្រះហើយយើងទីឋានម៉ាក់នឹងមកវិញកន្លះមកទៀតគេអត់អីដែរគេមកវិញបានពីប្រកបលេងខឹងគេទៅជែកជែកវិញហើយយើងទាំងអស់គ្នាពេលយើងពេលឲ្យខឹងយើងឈឺដែរមិនក្រណមកខ្ញុំឯងខ្ញុំក៏ឈឺយើងទាំងអស់គ្នាបើយើងឲ្យកំហឹងនឹងចូលយើងនឹងកើតជំងឺឈឺថាខ្លះឈឺក្នុងយើងមានតំណែងជាមួយគ្នាលេងឆ្លៃគ្នាប្រពន្ធនឹងប្តីច្រើនខឹងគ្នាពេកតំណែងនឹងឈឺហើយហើយលេងឆ្លៃគ្នាប្របាក់លេងគ្នាកុំឲ្យកំហឹងធ្វើចិត្តណាក់យើងពីព្រោះអាដាមបានធ្វើដងហើយដាក់បន្ទោសអេវ៉ាយើងដូចគ្នាយើងធ្វើខ្លួនឯងឈឺយើងដាក់បន្ទោសគេឈប់ធ្វើចឹងពីព្រោះព្រះបានថាយើងជាបន្ទុកអ្នកណាបន្ទុកអ្នកណាអ្នកនឹងជារបស់ផងជារបស់ផងអ្នកនឹងអូខេឥឡូវនេះយើងនឹងបើកទៅអូចិត្តអស់មកទេអូខេអឡូនីទៅពីកាលាទីខ្ញុំរួចណាខ្ញុំទៅបើកខ្ញុំនឹងនិយាយពីរឿងឲ្យយើងពេលយើងកែឆ្នៃគ្នាឲ្យយើងកែឆ្នៃគ្នាក្នុងភាពលក្ខណៈមិនដែរសូមបើកទៅ Proverbs 24:23 That was Proverbs Good set. So peer set 24 ខ 23យើងគេថាអូពីប្រុសកើតជា president យើងយកយកកតោពីប្រុសកើតជាយាយម៉ាកើតចាស់ហើយយើងយកយកកតោពីប្រុសកើតជាឪពុកម្ដាយយើងយើងត្រូវតែចេះយកយកយកព្រះថាកុំខ្ញុំសុំតោព្រះថាកុំ
រឿងយកយល់នេះពេលអ្នកនឹងធ្វើខុសយើងមានថាយើងត្រូវទៅយកយល់ពីកន្លែងនឹងឯងពេលអ្នកនឹងធ្វើតុសខុសខ្លាំងកុំយកយល់ប៉ុន្តែយើងចេះត្រូវតែកែឆ្នៃក្នុងភាពទន់ភ្លន់ It's okay យើងត្រូវចេះកែឆ្នៃភាពទន់ភ្លន់ដោយមកខ្ញុំ Good មានកំហឹងហ្នឹងខ្ញុំមិនយកយល់ថាអូគឺមិនអាចខ្ញុំមិនត្រូវនិយាយទេអត់ទេខ្ញុំឃើញមកខ្ញុំហ្នឹងខ្ញុំទៅនិយាយទន់ភ្លន់ឲ្យស្រួលបួលឲ្យគិតយល់ពីព្រោះគេធំជាងយើងយើងត្រូវតែយកយល់អត់ទេព្រោះគេធ្វើយើងមនុស្សទាំងអស់គ្នាស្មើគ្នាព្រះបន្ទាយយើងស្មើគ្នាប៉ុន្តែយើងចេះតែនិយាយល្អបើយើងគិតថាអូកន្លែងនេះមានន័យថាបើអ្នកនឹងធ្វើខុសខ្ញុំនៅតែកែហែងអ្នកនឹងពីព្រោះគេធ្វើខុសឥឡូវនេះបើយើងកែហែងគេព្រះថាយើងខុសដែរចូលកុំឲ្យយើងធាក់ទៅក្នុងបាបព្រោះយើងរកកែឆ្នៃគេបើយើងកែឆ្នៃគេរបៀបខុសយើងក៏ខុសដែរអ្ហ៎Isaiah 11:3-4 Isaiah 11:3-4 Isaiah នៅណាគេបើកមុនអានអេសាយមិនដកខ13-14អេសាយ11អេសាយ11ខ13-14អ្នកនោះនឹងវៃចំពោះសេចក្តីកំផ្លាដល់ព្រះយេហូវ៉ាហើយនឹងជំនុំជម្រះមិនមែនតាមផ្លេចមើលឃើញឬតាមសម្រាប់ឬសម្រាប់សេចក្តីតាមប្រជាស្ដាប់ឬនិយាយឬនៅទេឬនៅឡើយគឺនឹងជំនុំជម្រះពួកកលក្រដោយសេចក្តីសេចក្តីនឹងហើយសម្រាប់ដីឲ្យមនុស្សរៀបសារនៅខាងដីដោយសេចក្តីទៀនត្រង់ក៏នឹងនិយាយខាងដីដោយរំពាត់នៃមាត់ខ្លួនព្រមទាំងប្រហារជីវិតមនុស្សដែលប្រព្រឹត្តអាក្រក់ដោយចលដំហើមពីបពុមកតព្រះប្រាប់យើងថាយើងមិនត្រូវjudge វិនិច្ឆ័យរហ័សគេដោយអ្វីយើងឃើញឬឮទេយើងត្រូវទៅធ្វើដោយសេចក្តីសច្ចរិតសច្ចរិតហេកន្លែងនេះមានន័យថាកុំយកអ្វីដែលលោកីនេះថាជាសេចក្តីសច្ចរិតមកកើតជាអ្វីដែលយើងធ្វើថាអ្នកនេះខុសអ្នកនេះត្រូវត្រូវទៅយកពីខាងព្រះតែថាអ្វីជាសច្ចរិតអូខេអត់ទេហោដែលយើងថានៅទនីយតលឹកខ្មែរពីមុនថាមនុស្សដែលនេះមនុស្សខ្មែរគេថាចេះគេថាបើយើងស្រីយើងប្រកែកញ៉ាំមានន័យថាយើងស្រីខូចរោដេញប្រឹកត្រូវទេទនីយតលឹកមុនថាចឹងឯងត្រូវទេពីទួតមកខ្ញុំថាកូនឯងចូលចិត្តរញ៉ាំច្រើនកូនឯងដឹងថាខ្មែរថាកូនឯងម៉េចទេកូនឯងដេញប្រុសហ៎
ខ្ញុំថាអត់ទេខ្ញុំចូលចិត្តវិញ្ញាណធ្វើឲ្យគេសប្បាយចិត្តដែរថាខ្មែរយើងគាត់ថាបើយើងជាក្មេងយើងមើលភ្នែកមនុស្សចាស់មានន័យថាយើងមិនមើលងាយមនុស្សចាស់បើគេឃើញចឹងគេហៅខ្ញុំចូលចិត្តមើលភ្នែកទាំងអស់គ្នាគេថាខ្ញុំមើលងាយនែឯងទាំងអស់គ្នាអានឹងលើទនាមទៅលើខ្មែរអានឹងលោកគេថាចឹងព្រះហថាចឹងទេត្រូវហើយយើងសូមយកទនាមទៅលើយើងមកថាជាត្រូវត្រូវតែយកទនាមទៅលើក្រុមជាផ្លូវត្រូវពីប្រសាទថ្ងៃនេះគេបរៀនអ្នកដែលក្នុងស្រុកខ្មែរថាយើងត្រូវចេះតែញ៉ាំអ្នកដែលធ្វើការហើយយើងត្រូវចេះតែអកេងមកមើលភ្នែកគេពីប្រសាទអកេងបើយើងមើលភ្នែកគេថាយើងមើលងាយគេត្រឡប់ទៅលិនហ៎ So ទនាមទៅលើលោកគេនេះវាផ្លាស់ដូរទនាមទៅលើព្រះអង្គអត់ដែលផ្លាស់ដូរទេថាទនាមទៅលើព្រះអង្គវាសច្ចរិតខ្ញុំមានច្រើនជាងនេះទៀតទៅដល់មកហើយអឺចាំយើងបន្ថែមទៀតទៅក្រោយអូខេអេមែនអរគុណអូខេបាទ